ចាសូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាទីបំផុតឈុតតំណាងជាតិ Miss Grand Cambodia ទទួលបានពិន្ទុខ្ពស់ជាងគេបំផុតចាឈុតតំណាងជាតិ Miss Grand Cambodia កញ្ញាឌីលីកាដែលមានឈ្មោះថាទេពីស្រីសួរបវរអេសានបុរៈទទួលបានពិន្ទុខ្ពស់ជាងគេបំផុតពីការ Like និង Share ក្នុងព្រឹត្តិការណ៍ប្រកួតសម្រស់ Miss Grand International 2018លំដាប់ពិន្ទុបន្ទាប់បានទៅលើឈុតតំណាងជារបស់ Miss Grand ប្រទេសវៀតណាម Haiti ឥណ្ឌូនេស៊ី Mexico Paraguay Peru ហ្វីលីពីនឥណ្ឌានិង Myanmar ចំណែកឯឈុតតំណាងជាតិ10ប្រទេសផ្សេងដែលជ្រើសរើសដោយគណៈកម្មការនៃការប្រកួត Miss Grand International 2018នឹងត្រូវប្រកាសនៅក្នុងពេលឆាប់ៗនេះនៅពេលទទួលបានឈ្មោះឈុតតំណាងជាតិទាំង10របស់គណៈកម្មការនោះឈុតតំណាងជាតិទាំង20នឹងដាក់ឲ្យវ៉ូតនៅលើបណ្ដាញសង្គមម្ដងទៀតដោយជម្រុះនៅសល់តែ10ឈុតប៉ុណ្ណោះក្នុងនោះមានឈុតតំណាងជាតិចំនួន5ជ្រើសរើសតាមរយៈការបោះឆ្នោតនិង5ទៀតជាការជ្រើសរើសដោយគណៈកម្មការប្រកួតឈុតតំណាងជាតិ Miss Grand International 2018ដែលល្អបំផុតនឹងត្រូវជ្រើសរើសដោយគណៈកម្មការឯការប្រកាសលទ្ធផលធ្វើឡើងនៅវគ្គផ្ដាច់ព្រាត់នាថ្ងៃទី25ខែតុលាឆ្នាំ2018ចាគឺពិតជារំភើបមែនទែនដែលបងប្អូនខ្មែរយើងជួយ Like និង Share បោះឆ្នោតគាំទ្រដល់បេក្ខនារី D Liga ចាដែលជាបេក្ខនារីរបស់ប្រទេសកម្ពុជារបស់យើងចូលរួមក្នុងការប្រកួត Miss Grand International 2018ចាឥឡូវនេះគឺគាត់បានទទួលបានពិន្ទុខ្ពស់ជាងគេក្នុងចំណោម10ប្រទេសដែលបានបោះឆ្នោតគាំទ្រនៅក្នុងបណ្ដាញសង្គម Facebook ចាទោះជាពេលនេះកម្ពុជាយើងឈរនៅលំដាប់ពិន្ទុខ្ពស់ជាងគេក៏ពិតមែនប៉ុន្តែនៅថ្ងៃទី25ទើបជាការសម្រេចលទ្ធផលពិតប្រាកដរបស់គណៈកម្មការផងដែរចាហើយសង្ឃឹមថាបងប្អូនខ្មែរយើងនឹងបន្តជួយគ្រប់គ្រងដល់បេក្ខនារីឌីលីការបស់កម្ពុជាយើងជាបន្តទៀតចាគឺនៅវគ្គខាងមុខទៀតគឺគេនឹងតម្រូវឲ្យមានការជួយបោះឆ្នោតតាមបណ្ដាញសង្គមម្ដងទៀតហើយចាអញ្ចឹងសូមបងប្អូនជួយចុច like និង share ជាបន្តទៀតចាសូមអរគុណច្រើនចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា